ហើយសេចក្តីបងប្អូនស្ត្រីមានតែអត់មានហើយនេះដែរបងមានវិធីណែនាំពីសាប៊ូចានស្អាតចានេះមានផលិតផលថ្មីណាចង់បង្ហាញគឺជាផលិតផលបកកូនថ្មីយើងសុទ្ធសុទ្ធ 100% ចង់ឥឡូវយើងមកតាមដានមើលថាវាមានគុណភាពនិងអត្ថប្រយោជន៍ទាំងណាអូខេតោះយើងមកមើលពីរបៀបលាងនិងអត្ថប្រយោជន៍គេថាវាជួយលាងសម្អាតខ្លាញ់ពីអឺតែអត់បានប៉ុន្មានធ្វើពីការខោតរបស់គ្នានៃវីដេអូចាប់ដើមទៅការលាងណាអូខេនេះគឺប៉ុន្មានហើយស្មនឹងសាប៊ូអូខេនេះគឺជាវីដេអូពិសោធន៍ពីសាប៊ូចានស្អាតអូខេនៅថាប្រយោជន៍នៃសាប៊ូចានស្អាតនិយាយទៅយើងប្រើទឹកចំណេញច្រើនអូខេតោះអូខេអព្រឹកណាសាប៊ូចានស្អាតបងប្អូនស្ត្រីមេផ្ទះទាំងអស់គ្នាចំណាញ់និយាយទៅយើងប្រើតែបន្តិចទៅអូខេប៉ានេះបានអូខេល្អមែនទែននិយាយទៅគុណភាពល្អមែនទែនប្រើទឹកចំណេញច្រើនអូខេបងនិយាយមកដាក់ក្នុងទឹកអស់គ្នាវាថាបពុះល្អមែនទែនហើយជួយសម្អាតខ្លាញ់និងស្អាតបាន 100% អូខេហើយនិយាយតែបន្តិចចំពោះប៉ុណ្ណឹងហ្នឹងមកមកឃើញអត់ល្អប្រាមែនទែននិយាយទៅអូខេបាទមកមើលវិស្វកម្មសាលយើងចានទាំងអស់គ្នាអូខេពីទៅជួយសម្អាតខ្លាញ់ធ្វើចានភ្លឺស្អាតតែម្ដងអូខេមើលគេវិញប្រើជាមួយនឹងសាប៊ូចានស្អាតថាបាយោគឺចំណេះអូខេនេះគឺជាចានដែលប្រើបានប្រើប្រាស់ជាមួយនឹងសាប៊ូចានស្អាតអូខេល្អមែនទែនស្អាតតែខ្លាញ់កុំភ្លេចណាបងប្អូនចំណេញទៀតគួរជឿរកសាប៊ូចានស្អាតដូចជាផលិតផលខ្មែរយើងណាបងប្អូនអូខេតោះយើងនឹងបាត់នេះមកគឺវាស្អាតអូខេនេះកន្លែងទៀតខ្ញុំគឺជឿរកប្រើសាប៊ូចានស្អាតជាប្រចាំចា៎ព្រោះថាអត្ថប្រយោជន៍នៃសាប៊ូចានស្អាតគឺយើងប្រើទឹកចំណេញច្រើនអូខេតោះគេទៅលាងបានស្អាតមែនទេអូខេបាទភ្លឺអូខេអូខេចាស្អាតកុំភ្លេចណាបងប្អូនបងប្អូនស្ត្រីមេចិត្តអស់គ្នាកុំភ្លេចជ្រើសនៅផលិតផលសាប៊ូចានស្អាតដែលជាផលិតផលរបស់កូនខ្មែរផុតៗ 100% ចាសសូមអរគុណបាយបាយ